សូមស្វាគមន៍លោកនាងមកកាន់ការផ្សាយព័ត៌មានសេដ្ឋកិច្ចនៅពេលរសៀលពីប៉ុស្តិ៍ព័ត៌មានBTV ផ្ដើមនៅព័ត៌មានសេដ្ឋកិច្ចជាតិដំបូងឬឡាអំពីព្រឹត្តិការណ៍សេរីរវាងកម្ពុជានិងចិនគឺជាឱកាសដ៏ល្អប្រសើរនៅក្នុងការបង្កើតផលិតផលរបស់កម្ពុជាទៅក្នុងទីផ្សារអាស៊ីនាពេលអនាគត ស្របពេលដែលរដ្ឋមន្ត្រីប្រតិកម្មកម្ពុជាបានបញ្ចប់ការរៀបចំសេចក្តីព្រៀងនៃកិច្ចព្រមព្រៀងប្រតិកម្មសេរីកម្្ពុជាចិនដែលគ្រងនឹងចុះហត្ថលេខាផ្លូវការនៃខែសីហាខាងមុខថ្លែងនៅក្នុងកិច្ចសម្ភារជាមួយនឹង BTV នៅថ្ងៃទី21ខែកក្កដាឆ្នាំ2022លោកអញ្ញាលឹមហេងអនុប្រធានសភាប្រតិកម្មកម្ពុជាបានដឹងថាក្នុងនាមសភាប្រតិកម្មកម្ពុជាមានការពេញចិត្តបំផុតចំពោះការបង្កើតនៃកិច្ចព្រមព្រៀងប្រតិកម្មសេរីកម្ពុជាចិនដោយលោកសង្កេតឃើញទៅលើចរន្តនៃលំហូរការវិនិយោគនិងទំនិញនាំចេញរបស់កម្ពុជាមានលក្ខណៈទូទៅទៅកាន់ទីផ្សាររបស់ប្រទេសចិននិងទីផ្សារក្នុងតំបន់និងអន្តរជាតិ លោកថាតាមរយៈនៃកិច្ចព្រមព្រៀងនេះនឹងជួយឲ្យកម្ពុជាមានលក្ខណៈទូទៅទៅកាន់ទីផ្សាររបស់ប្រទេសចិននិងទីផ្សារក្នុងតំបន់និងអន្តរជាតិលោកថាតាមរយៈនៃកិច្ចព្រមព្រៀងនេះនឹងជួយឲ្យកម្ពុជាមានលក្ខណៈទូទៅទៅកាន់ទីផ្សារក្នុងតំបន់អាស៊ាននាពេលអនាគតចំពោះកិច្ចព្រមព្រៀងសេរីពាណិជ្ជកម្មនេះដូចគ្នាវាមិនខុសគ្នាទេយើងនឹងទទួលបានផលប្រយោជន៍អត្ថប្រយោជន៍ពីការវិនិយោគទាំងអស់នេះដែលយើងទទួលបានយើងទ
ប្រជុំកូវីដ-19នេះឲ្យមានភាពល្អប្រសើរផងដែរ